នំគូឆាយមូលគឺជាអាហារសម្រន់មួយប្រភេទគឺជាអាហារសម្រន់មួយប្រភេទដែលប្រជាជនខ្មែរយើងនិយមចូលចិត្តសួស្តីមិត្តភក្តិបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចំពោះការចូលមកកាន់វីដេអូ YouTube Yas Channel Sorita Kim មិត្តភក្តិបងប្អូនតោះនាំគ្នាមកធ្វើនំគូឆាយមូលនេះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាណាហើយមុននឹងចូលទៅមិត្តភក្តិបងប្អូនថ្មីកុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងទៅណាហើយចំពោះការធ្វើនំគូឆាយមូលនេះវិញអត់មានអីពិបាកទេមិត្តភក្តិបងប្អូនគ្រាន់តែយើងត្រូវការពេលរៀងយូរបន្តិចហើយចំណែកឯគ្រឿងក្រៅផ្សេងផ្សំក៏អត់មានអីសាំញ៉ាំដែរដោយដំបូងខ្ញុំគ្រាន់តែធ្វើការត្រាំបង្គាក្រៀមនឹងឲ្យរៀងទន់បន្តិចហើយចំពោះស្លឹកគូឆាយខ្ញុំធ្វើការហាន់វាប្រហែលជា1សង់ទីម៉ែត្រអីមិត្តភក្តិបងប្អូនហើយចំពោះស្លឹកគូឆាយនេះទៀតមិត្តភក្តិបងប្អូនអាចដាំខ្លួនឯងក៏មានលក្ខណៈងាយស្រួលដែរពីព្រោះស្លឹកគូឆាយនេះអត់ពិបាកលូតលាស់ទេគ្រាន់តែត្រូវការឲ្យយើងស្រោចទឹករៀងញឹកញាប់បន្តិចនោះវានឹងធំធាត់បានលឿនអញ្ចឹងហើយនៅពេលដែលខ្ញុំបានហាន់រួចរាល់ហើយខ្ញុំដួសទុកមិនលើសិនទៅហើយខ្ញុំមកធ្វើការចិញ្ច្រាំខ្ទឹមសឲ្យបានល្អិតល្អដោយខ្ញុំគ្រាន់តែធ្វើការហាន់ជាបន្ទះស្ដើងស្ដើងរួចហាន់ជាសរសៃឆ្មាឆ្មារួចក៏ខ្ញុំហាន់អីល្អិតល្អិតហ្នឹងហើយមិត្តភក្តិបងប្អូនហាន់តាមវិធីណាងាយក៏ធ្វើតាមហ្នឹងទៅណាហើយមិត្តភក្តិបងប្អូនអាចគៀបនឹងម៉ាស៊ីនក៏បានដែរក៏ប៉ុន្តែដោយសារខ្ញុំប្រើជ្រុញទៅហើយហ្នឹងហើយយើងអត់ចាំបាច់ពិបាកនៅក្នុងការលាងដោះច្រើនលើកច្រើនសាអញ្ចឹងណាហើយបន្ទាប់ពីខ្ញុំធ្វើការហាន់ខ្ទឹមសរួចខ្ញុំក៏ទុកមិនលើសិនទៅហើយចំណែកឯបង្គាក្រៀមខ្ញុំមកធ្វើការហាន់ចិញ្ច្រាំឲ្យបានរៀងល្អិតល្អរួចខ្ញុំបានដួសបង្គាក្រៀមដែលចិញ្ច្រាំរួចនោះទុកមិនលើសិនទៅហើយខ្ញុំមកធ្វើការចាក់ប្រេងចូលទៅក្នុងខ្ទះរៀងក្តៅអ៊ុនៗមួយទៅហើយខ្ញុំក៏បានដាក់ខ្ទឹមដែលខ្ញុំបានចិញ្ច្រាំមុននឹងចូលទៅហើយខ្ញុំធ្វើការលីងខ្ញុំលីងអត់យូរទេមិត្តភក្តិបងប្អូនខ្ញុំលីងប្រហែលជា1នាទីហើយខ្ញុំក៏បានដាក់បង្គាក្រៀមនោះចូលទៅលីងជាមួយហើយខ្ញុំលីងបង្គាក្រៀមនឹងលីងមើលតារៀងចេញពពុះរៀងស្កលមិត្តភក្តិបងប្អូនពេលនឹងខ្ទឹមសហ្នឹងក៏រៀងក្រហមហើយចំពោះបង្គាក្រៀមយើងវិញឡើងធំក្លិនឈ្ងុយពេញកន្ទប់ទាំងអស់បន្ទាប់ពីបង្គាក្រៀមនិងខ្ទឹមសចិញ្ច្រាំខ្ញុំលីងបានចេញពពុះស្កលចឹងទៅខ្ញុំក៏បានដាក់សាច់ទ្រូងមាន់នឹងចូលទៅឆាជាមួយបើសិនជាមិត្តភក្តិបងប្អូនចូលចិត្តរៀងមានខ្លាញ់តិចតិចក៏ដាក់សាច់ជ្រូកបីជាន់អីចឹងទៅណាតាមចំណង់ចំណូលចិត្តហើយនៅពេលដែលខ្ញុំលីងឲ្យបានសាច់នោះរៀងឆ្អិនល្អទៅខ្ញុំក៏បានដាក់ម្រេចអំបិលស្ករហើយនឹងម្សៅស៊ុបមាន់ចូលទៅឆាឲ្យវាចូលជាតិគ្នាតែមួយបើសិនជាមិត្តភក្តិបងប្អូនញ៉ាំប៊ីចេងក៏ដាក់មួយចិបទៅហើយក៏បានដាក់ទឹកស៊ីអ៊ីវខាប់បញ្ចូលទៅជាមួយគ្នាដែរហើយខ្ញុំធ្វើការច្របល់ឲ្យបានគ្រឿងក្រៅទាំងអស់នោះចូលជាមួយនឹងសាច់ទ្រូងមាន់ចិញ្ច្រាំរបស់ខ្ញុំនឹងឡើងចូលជាតិល្អហើយខ្ញុំមកធ្វើការបិទភ្លើងហើយខ្ញុំក៏បានបងស្លឹកគូឆាយដែលបានហាន់រួចហើយចូលទៅខ្ញុំធ្វើការច្របល់ដោយអត់មានបើកចង្ក្រានអីទៀតទេគ្រាន់តែកម្ដៅចេញមកពីខ្ទះដែលនៅសល់កម្ដៅពីចង្ក្រានតែប៉ុណ្្នឹងទេហើយបន្ទាប់មកខ្ញុំក៏បានដួសល្បាយដែលឆារួចនេះចូលទៅក្នុងកញ្ច្រែងដែលមានរន្ធមានបាតឲ្យចម្រោះទឹកចុះទៅក្រោមហើយខ្ញុំទុកមិនដើសិនហើយចំណែកឯនេះវិញគឺជាគ្រឿងក្រៅផ្សេងផ្សំនៅក្នុងការធ្វើម្សៅសំបកខាងក្រៅហើយដោយខ្ញុំបានលាយម្សៅដែលខ្ញុំមាននឹងចូលទៅក្នុងខ្ទះគីឡូ1ក៏ប៉ុន្តែខ្ញុំអត់បើកភ្លើងចង្ក្រានទេ
ហើយខ្ញុំក៏បានបង់អំបិលបន្តិចចូលខ្ញុំធ្វើការកូរឲ្យសព្វហើយបានខ្ញុំដាក់ទឹកចូលហើយខ្ញុំធ្វើការកូរឲ្យទឹកនោះនឹងឲ្យចូលជាមួយនឹងម្សៅហ្នឹងជាល្បាយតែមួយហើយនឹងឲ្យមើលទៅតើឃើញរៀងលែងជាប់បាតអីហើយខ្ញុំក៏បានបើកភ្លើងចង្ក្រានហើយខ្ញុំធ្វើការកូរវឹកកូរវឹកក៏ប៉ុន្តែនៅពេលដែលខ្ញុំបានបើកភ្លើងចង្ក្រានខ្ញុំអត់បានប្រឡែងម្សៅនេះចោលទេរយៈពេល7ទៅផែ10នាទីទៅតាមចង្ក្រាននិងកម្ដៅចង្ក្រាននៃមិត្តភ័ក្តិបងប្អូនអញ្ចឹងណាហើយនឹងហើយខ្ញុំធ្វើការកូរវឹកកូរវឹកបានប្រហែលជានឹងហើយរៀងមកទឹះដៃបន្តិចបាទខាងក្រោមនឹងខ្ញុំបានចាក់ប្រេងឆាចូលហើយខ្ញុំធ្វើការកូរកូររហូតតតែមានការដាច់ទឹកល្អនៅពេលដែលខ្ញុំបានឆាម្សៅនោះដាច់ទឹកបានល្អហើយខ្ញុំក៏បានយកមកដាក់នៅលើបន្ទះស៊ីលីកូនមួយហើយខ្ញុំធ្វើការគ្របជាមួយនឹងស្បោងប្រហែលជាកន្លះម៉ោងហើយនៅពេលដែលម្សៅនោះចុះត្រជាក់ទៅខ្ញុំក៏បានរោយម្សៅបន្ថែមទៀតចំពោះម្សៅដែលមិត្តភក្តិបងប្អូនរោយនេះមិត្តភក្តិបងប្អូនអាចរោយជាលក្ខណៈម្សៅដំណើបក៏បានដែរពីព្រោះម្សៅដំណើបធ្វើឲ្យនំរបស់យើងនឹងទន់រឹតតែខ្លាំងទៅទៀតអញ្ចឹងណាហើយបន្ទាប់មកខ្ញុំមកធ្វើការលុញច្បាច់ញីទៅតាមភាពអាចដែលបងប្អូនមិត្តភក្តិមានក៏ប៉ុន្តែបើសិនយើងប្រើស្រោមដៃអត់កើតទេមិត្តភក្តិបងប្អូនវាស្អិតជាប់ជាមួយនឹងស្រោមដៃយើងនឹងហើយមានពេលខ្លះយើងប្រើស្រោមដៃអត់កើតទេចំពោះការធ្វើម្សៅច្បាច់ម្សៅនំអញ្ចឹងណាហើយចំពោះឯការគៀបម្សៅយកមកដាក់ជាមួយនឹងធ្វើជាស្នូលនឹងមិត្តភក្តិបងប្អូនអាចប្រើជាមួយនឹងដៃច្បាច់គៀបក៏បានដែរក៏ប៉ុន្តែខ្ញុំមានលក្ខណៈងាយស្រួលនឹងដាក់នៅលើបន្ទះស៊ីលីកូនឬក៏ជ្រុញអ្វីមួយហើយខ្ញុំធ្វើការបត់នំនឹងរួចហើយខ្ញុំក៏យកនំដែលខ្ញុំបានធ្វើរួចនឹងដាក់ចូលទៅក្នុងកដាស់ដែលយើងប្រើសម្រាប់ដុតនំម៉ាហ្វីនណាមិត្តភក្តិបងប្អូនឬក៏មិត្តភក្តិបងប្អូនចង់កាត់ចេញពីជាកដាស់លក្ខណៈដុតនំកដាស់ដុតនំយើងយកមកកាត់ជាលក្ខណៈមូលមូលបែបនេះក៏បានដែរហើយបើមិត្តភក្តិបងប្អូនអត់មានពេលបងប្អូនដាក់ទៅក្នុងពុម្ពនំម៉ាហ្វីនដូចខ្ញុំអញ្ចឹងក៏បានដែរហើយនឹងហើយបន្ទាប់មកយើងធ្វើការកិនដូចហើយយើងដាក់ស្នូលចូលហើយយើងធ្វើបែបនេះរហូតតតែអស់ដោយខ្ញុំថាអញ្ចឹងមិត្តភក្តិបងប្អូននៅក្នុងការធ្វើនំកឆាយមូលនេះអត់ពិបាកធ្វើទេងាយធ្វើណាស់គ្រាន់តែយើងត្រូវការពេលរៀងចិច្ចចប់បន្តិចអញ្ចឹងបើសិនជាមានភាពអាចមិត្តភក្តិបងប្អូនអាចធ្វើដោយខ្លួនឯងជាការកំសាន្តលេងនៅក្នុងមួយថ្ងៃរបស់យើងអញ្ចឹងទៅណាហ្នឹងហើយនៅពេលដែលខ្ញុំបានលុញរួចរាល់អស់ហើយខ្ញុំក៏បានយកមកដាក់ចំហុយនៅក្នុងឆ្នាំងមួយឆ្នាំងចំហុយមួយហើយរយៈពេលនៃការចំហុយនោះអត់យូរទេមិត្តភក្តិបងប្អូនប្រហែលជា15ទៅ20នាទីអញ្ចឹងណាហើយបន្ទាប់ពីចំហុយបានឆ្អិនហើយខ្ញុំក៏បានយកមកចៀនជាមួយនឹងប្រេងហើយមិត្តភក្តិបងប្អូនឆ្ងាញ់ណាហ្នឹងហើយញ៉ាំពេលថ្ងៃត្រង់អីអញ្ចឹងហ្នឹងហើយនៅសបកខាងក្រៅហ្នឹងដល់ពេលត្រូវប្រេងទៅរៀងស្រួយហើយទន់ល្មើយមិត្តភក្តិបងប្អូនហ្នឹងហើយយើងដាក់ទឹកត្រីជូរអែមទៀតនិយាយពីថាឆ្អែតមាត់មែនតែនហ្មងហើយឆ្ងាញ់ណាហើយសង្ឃឹមថាមិត្តភក្តិបងប្អូនអបសុកមិនដឹងធ្វើអីក្នុងមួយថ្ងៃហ្នឹងអាចធ្វើនំកឆាយនឹងញ៉ាំជាមួយខ្ញុំទាំងអស់គ្នាណាហើយបើសិនជាមិត្តភក្តិបងប្អូននៅប្រទេសគេចំពោះស្លឹកកឆាយនេះមិត្តភក្តិបងប្អូនអាចដាំនៅក្នុងផើងនៅតាមយកនៅខាងមុខផ្ទះនឹងអាចក៏បានដែរពីព្រោះដូចខ្ញុំថាជាងស្លឹកកឆាយនេះអត់ប្រប៉ាក់ដាំទេជាលក្ខណៈ winter hard ក៏ប៉ុន្តែនៅខែក្តៅយើងចង់បានលឿនឆាប់ឲ្យវាមានការលូតលាស់យើងគួរតែឧស្សាហ៍ស្រោចទឹកបន្តិចហើយចំពោះទឹកជ្រលក់វិញមិត្តភក្តិបងប្អូនអាចទិញជាលក្ខណៈ
ទឹកជ្រលក់ជូអែមដែលមាននៅផ្សារឡូវសាបូមានលក់ហើយអត់ដូចមុនទេមុនតទៅហាងអាស៊ីបានមានលក់ទឹកម្ទេសជូអែមឬក៏មិត្តភក្តិបងប្អូនចង់ធ្វើជាលក្ខណៈទឹកត្រីជូអែមមិត្តភក្តិបងប្អូនអូសទៅមើលវីដេអូមុនរបស់ខ្ញុំទៅណាបើសិនជាមិត្តភក្តិបងប្អូនពេញចិត្តនៅរសនិយមដូចខ្ញុំដែរអញ្ចឹងណាហើយជាទីបញ្ចប់នេះខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់មិត្តភ័ក្តិបងប្អូនតាំងពីដើមរហូតដល់ចប់ហើយសង្ឃឹមថាយើងនឹងបានឃើញគ្នានៅវីដេអូក្រោយថ្មីៗរបស់ខ្ញុំទៀតណាជម្រាបលា